លោកសុកហៃរំពាត់ដោយរឿងអាស្រូវដីធ្លីគណៈតំណាងពលរដ្ឋ10កុម្ភៈទៀតនៅសង្កាត់ស្រយ៉ូវសូរកដី450ហិកតាដែលសម្ដេចនាយជូកាត់ស្វាលឲ្យទៅអ្នកណាប្រិមត្តរដ្ឋសេនីជុន ក្រោយពីបែកធ្លាយលើរឿងមិនប្រក្រតីលើករណីជំរិតទียកក្រុមរាយជើងសា20%ពីម្ចាស់ស្ថានីយ៍បូមទឹកនៅប្រឡាយទាំង19នៅទូទាំងខេត្តកំពង់ធំដែលរដ្ឋបានទីញក្នុងករណីដំណាងប្រជាពលរដ្ឋ367គ្រួសារនៅตำบลវិលស្រងែឬវិលផ្ឯតដំបងក្នុងភូមិសាស្រ្តខុំកំពង់គោខុំផាត់សនដាយស្រុកកំពង់ស្វាយចាត់ប្រកាន់ថាយកដីពលរដ្ឋដែលសម្ដេចដាជោឆ្កៀលឲ្យចំនួន1600ហិកតា ទៅឲ្យក្រុមឈ្មួញជីបាក់ពួកពេលនេះប្រជាពលរដ្ឋ10កុរសាទៀតនៅសង្កាត់ស្រយូវនៃក្រុងស្ទឹងសែនអះអាងដូចគ្នាទៅនឹងប្រជាពលរដ្ឋខាងលើដោយបានចោតសួរទៅលោកអភិបាលរងខេត្តសុកហៃថាហេតុអ្វីដីកាត់ឆ្វ iel ចំនួន450ហតាដែលសម្ដេចដេជូកាត់ឆ្វ iel ឲ្យពលរដ្ឋបែជាបានទៅលើដីឈ្មោះជួយដីឈ្មោះសមាលីគណៈដែលពួកគេជាម្ចាស់ដីមិនអាចចូលទៅអาศ័យផលលើដីទាំងនោះបានលោកជុតឋានមានស្រុកកំណើតនៅភូមិតារៀមឃុំត្បែង ស្រុកកំពង់ស្វាយខេត្តកំពង់ធំបានធ្លាប់ត្រូវបានលោកឪពុកម្ដាយរងខេត្តសុកហៃបដិងទា150000ដុល្លារអាមេរិកពីប័ណ្ណបញ្ខះព័ត៌មានមួយកាលពីអំឡុងខែមីនាឆ្នាំ2023បានលើកឡើងថាលោកសុកហៃមិនកាត់ឈើដីក្នុងដំណាំ3ដែលសម្ដេចនាយោចៃជួនប្រជាពរតទៅដល់ការនិងជាអ្នកដំណាងឲ្យប្រជាពរត10គ្រួសារមានដូចជាលោកយុគុតលោកប៊ុនធឿននិងលោកឋានពិសិដ្ឋដែលទទួលបានដីកាត់ឈើ450ហិកតាពីសម្ដេចនាយោសែនអតីតនាយករដ្ឋ ត្រីនៅកម្ពុជានៅសង្កាត់ស្រយ៉ូវបានថ្លែងប្រាប់ SBM News ជាថ្មីម្ដងទៀតនៅនឹងដីស្រែរបស់លោកផ្ទល់ដែលស្ថិតនៅក្នុងតំបន់ឆ្លៀលនៃសង្កាត់ស្រយ៉ូវថាលោកប៊ុនយល់ពីអាញាធរដ្ឋបាលខណ្ឌកំពង់ធំដែលដឹកនាំដោយលោកសុកហៃក្នុងការជួវវែងដីកាត់ឆ្លៀលជូនប្រជាពលរដ្ឋអសរ័យផលក្នុងตำบล3ដែលបច្ចុប្បន្នសម្ដេចវិជោបានឆ្លៀលឲ្យប្រជាពលរដ្ឋធ្លាប់អសរ័យផលពីមុននោះវិញហើយ ប៉ុន្តែពេលលោកនឹងប្រជាពលរដ្ឋប្រចំនួន9ខួសារទៀតចូលទៅធ្វើស្រែប្រាំងលើដីស្រែខ្លួនឯងប այ ចិត្តត្រូវអាញាធរចុះមកហាមឃាត់នឹងបដិលដីស្រែប្រាំងរបស់ពួកលោកឲ្យទៅឈមួនជួនដីដែលប្រ៣ឈ្មោះនៅខេត្តកំពង់ធំម្នាក់ដែលមានឈ្មោះថាសេម៉ាលីជាអ្នកមកធ្វើចំនួនទៅវិញខណៈដែលបញ្ជីស្នាមដីគលីចំនួន450វតានេះពួកលោកមានលិខិតបញ្ជាក់គ្រប់គ្រាន់តាមផ្លូវច្បាប់ នឹងមានតិការរក្សាការពារនៅឆ្នាំ2022និង2023ថ្មីថ្មីនេះថែមទៀតផងលោកជុតឋានបន្តថានៅរដូវធ្វើស្រែប្រាំងឆ្នាំនេះលោកនិងប្រជាពលរដ្ឋទាំង9ក្រសាសបាននាំគ្នាមកអាស្រ័យផលលើដីខ្លួនឯងហើយបានភ្ជួររាស់ដីដាំដොស្រូវប៉ុន្តែត្រូវបានមនុស្សមួយក្រុមដែលជាកូនចៅឈ្មោះសមាលីយកត្រាក់ទាល់ដកក្របពូចស្រូវមកបាចលើស្រូវដែលពួកលោកបានព្រោះទៅលើដីស្រែនោះរួចហើយលុបពេលពួកលោកប្តឹងទៅអាជ្ញាធរសមត្ថកិច្ចខេត្តឬត Local គ្មាននរណាដោះស្រ័យឬមានចំលាត់ការអ្វីជួនពួក ਲੋ កឡើយប៉ុន្តែប ài ជីឈ្មោះសមលីនោះប្តឹងពួក ਲੋ កថាបានទៅធ្វើលឺដីស្រែរបស់ពួកឈ្មោះជួញដីនោះគណៈអញ្ញាតខេត្តក្រុងសង្កាត់នាំគ្នាចុះមកហាមឃាត់ហើយមានខាងតុលាការក៏ហៅ লোক ដែលជាអ្នកតំណាងទៅសួរនាំថែមទៀតលោកជុតឋានបានបន្ថែមថាលោកពិតជាមនយលស តើគេអនុវត្តច្បាប់របៀបម៉េចបានជាម្ចាស់ដើមបណ្ដឹងប្តឹងទៅសមត្ថកិច្ចបណ្ដោះស្រាយបែរជាទៅដោះស្រាយឲ្យឈមជួនដីទៅវិញដោយក្នុងនាមយុត្តិធម៌បែបនេះលោកជុតឋាននិងប្រជាពលរដ្ឋ9កុម្ភៈសូមស្នើសុំឲ្យឯកឧត្តមអបនយោរដ្ឋមន្ត្រីសាយសំអល់រដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មសំណងនិងសូរយោដីឯកឧត្តមរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងអាញាធរជាតិត្រួតពិនិត្យលឺដីកាត់ឆ្លៀលរបស់សម្ដេចនាយជោតាមរយៈអង្គ នេះសារព័ត៌មាន SBM News មេតាចុមកពីនិតស្រាវជ្រាវលើករណីខាងលើនេះផងព្រោះបតាមពលលោកដឹងគឺមានប្រជាពលរដ្ឋជាច្រើនអ្នកណាស់រងគ្រោះដោយជីវិតលោកដែរក្រោមការដឹកនាំរបស់លោកអភិបាលរងខេត្តសុកហៃដែលជាគណៈកម្មការថ្នាក់ខេត្តចុះវាស់វែងដីកាត់ឈើនេះពេលក៏លំមក អង្គភាពសារព័ត៌មាន SBM News បានတက်តងស وم ការបំភ្លឺតាមទូរសាពបន្ថែមទៅកាន់លោកស្រីဆမ္မာလီដែលរងការចោទប្រកាន់ពីប្រជាពលរដ្ឋទាំង10គ្រួសារថាបានយកដីជិវលរបស់ពួកគាត់ធ្វើស្រែប្រាំងនោះលោកស្រីဆမ္မာလီបានបញ្ជាក់ថ្លែងថាបើពួកគាត់និយាយថាអ្វីចុះផ្សាយតាមគាត់ថាចុះខ្ញុំមិនមានអ្វីបកស្រាយទេក្រោយមកលោកស្រីឆ្លើយថាសេវាទូរសាពស្ដាប់មិនបាន នឹងចុចបានបတ်តែម្ដងចំណែកលោកអភិបាលរងសុកហៃដែលធ្លាប់បានចេញសេចក្តីប្រកាសព័ត៌មានថារដ្ឋបាលខេត្តរិជរីងនឹងផ្ដល់ការបំភ្លឺជូនអង្គភាពសារព័ត៌មានណាដែលចង់ទទួលបានការបំភ្លឺពីរដ្ឋបាលខេត្តបែរជាមិនផ្ដល់ព័ត៌មានឲ្យក្រុមការងារអង្គភាពសារព័ត៌មាន SBM News ដែលបានចោះទៅជួបផ្ទាល់អំឡុងពេលអញ្ជើញចាងវាងរបស់អង្គភាពសារព័ត៌មាន SBM News ទៅពិភាក្សាលើព័ត៌មានដែលបានចោះផ្សាយកន្លងមកកាលពីថ្ងៃទី29ខែមករាឆ្នាំ2024កន្លង រងតឹងថ្មីថ្មីដោយលោកអភិបាលរងខេត្តបានសន្និសីទឲ្យខាងអង្គភាពសារព័ត៌មាន SBM News ធ្វើសម្ដីជាលាយលាក់អសោទៅរដ្ឋបាលខេត្តវិញផ្ទុយពីការលើកឡើងរបស់លោកក្នុងសេចក្តីប្រកាសព័ត៌មានដែលខ្លួនលោកផ្ទាល់មានតួនាទីជាមន្ត្រីនាំពាក្យរបស់រដ្ឋបាលខេត្តកំពង់ធំស្រាប់ទោះយ៉ាងណាជំវិញការលើកឡើងរបស់លោកជុតឋាននិងប្រជាពលរដ្ឋ9គ្រួសារខាងលើនេះអង្គភាពសារព័ត៌មាន SBM News មិនអាចកាត់ថាយ៉ាងណានោះទេទុកឲ្យប្រិយមិត្តពិចារណាតាមការគួរចុះ ប៉ុន្តែបើគ្មានភ្លើងក៏គ្មានផ្សែងហើយ lang ដែរដូច្នេះដើម្បីដឹងច្បាស់ពីបញ្ហាដ ොර រសើបនៃរឿងដីធ្លីនៅខេត្តកំពង់ធំនេះអញ្ញាធិបតេយ្យគួតតែចោះទៅត្រួតពិនិត្យសើមអង្កេតលើករណីខាងលើឡើងវិញតបតាមការស្នើសុំយ៉ាងទទូចរបស់ប្រជាពលរដ្ឋដែលបានអង្អងថាពួកគាត់បាននឹងកំពុងរងគ្រោះព្រោះតែអញ្ញាធិរដ្ឋបាលខេត្តដែលមានលោកឪពុកម្ដាយរោងសកហើយជាអ្នកនៅពីក្រោយនៃបញ្ហាឬរឿងរ៉ាវទាំងអស់នេះ